អូខេបាទសួស្តីដល់អ្នកខ្ញុំនេះខ្ញុំនឹងធ្វើវីដេអូដែលជាវីដេអូសាក់ឲ្យជំនឿបរទេសសាក់ពីក្រោយអូខេទៅទស្សនាដល់អ្នកខ្ញុំดวงจันทร์อ๋อชัวร์ดาวีโคจรสนายตา